សួស្តីអ្នកនរគ្នាថ្ងៃនេះយើងនឹងរៀនមេរៀនបន្តទៀតអូខេអ្នកនរគ្នាអាចអានតាមខ្ញុំទី1课មេរៀនទី1汉语拼音វិធីប្រកបភាសាចិនសឹងជឿតួអក្សរចឹងថ្ងៃនេះយើងនឹងរៀនអំពីតួអក្សរមួយតួហើយវាមានអត្ថន័យបកជាខ្មែរដែរអ្នកនរគ្នាអាចមើលបានចឹងតោះអូខេកុំឲ្យខាត់ពេលយូរយើងអានទាំងអស់គ្នាប៉ា妈我土地大米马兔អូខេយើងនឹងរំលឹកមេរៀនឡើងវិញតទៅនឹងស្រៈដែលយើងបានរៀនហើយអានទាំងអស់គ្នាអាអអឺអ៊ីអ៊ូអ៊ីតទៅនឹងជញ្ជាក់ពណ៌ភ័រមួហ្វ័រទើធើនើលើអូខេអ្នកនរគ្នាមេរៀនរបស់យើងថ្ងៃនេះតែប៉ុណ្្នឹងទេសង្ឃឹមអ្នកនរគ្នានឹងរៀនអានអញ្ចឹងសង្ឃឹមអ្នកនរគ្នានឹងណូតទុកហើយយើងនឹងបន្តមេរៀនទៅមុខទៀតកាន់តែងាយស្រួលអូខេអរគុណ